ការអភិវឌ្ឍខ្លួនឯងតើប៉ោស្រីចាប់ផ្ដើមអភិវឌ្ឍខ្លួនឯងដោយរបៀបណាដែរ?បាទធម្មតាយើងធ្វើការឬក៏យើងរៀនផ្សេងផ្សេងយើងត្រូវតែអភិវឌ្ឍខ្លួនឯងបើយើងអត់អភិវឌ្ឍខ្លួនឯងប្រហែលជាយើងអត់ទៅមុខរួចទេអញ្ចឹងហើយអ្វីដែលខ្ញុំរៀនតាមវិធីសាស្ត្រច្រើនគឺទីមួយខ្ញុំរៀននៅពីមនុស្សជំនាញខ្លួនខ្ញុំបាទពួកខ្ញុំគិតថា knowledge វានៅក្បែរខ្លួនយើងទាំងឲ្យយើងចេះ catch up វាមកបាទហើយខ្ញុំគិតថាមនុស្សផ្សេងគ្នាគាត់មានបទពិសោធន៍គាត់មាន knowledge របស់គាត់ហើយនឹងគាត់មាន perspective របស់គាត់ផ្សេងផ្សេងគ្នាការយល់ឃើញគាត់ផ្សេងផ្សេងគ្នាបាទហើយខ្ញុំជឿចិត្តតាមដានអ្នកដែលជំនាញខ្លួនយើងថាគាត់របៀបអញ្ចឹងណាហើយខ្ញុំព្យាយាមមើលទៅអ្នកដែលគាត់ជោគជ័យគាត់ជោគជ័យហើយខ្ញុំព្យាយាមមើលថាគាត់ធ្វើម៉េចបានជោគជ័យអញ្ចឹងណាហើយខ្ញុំមើលគេហើយខ្ញុំត្រូវតែមើលមកខ្លួនឯងវិញថាយើងនៅកម្រិតណាអញ្ចឹងយើងធ្វើម៉េចដើម្បី follow ធ្វើម៉េចដើម្បីកែប្រែខ្លួនយើងឲ្យទៅតាមគាត់ដែរអញ្ចឹងណាដើម្បីឲ្យមានភាពជោគជ័យដូចគាត់អញ្ចឹងណាបាទហើយជាពិសេសពេលតានីអញ្ចឹងខ្ញុំតែងតែស្ដាប់គេ share ពីបទពិសោធន៍ជោគជ័យរបស់គេដូចជានៅក្នុងភ្នំពេញ Real Channel អញ្ចឹងខ្ញុំអាចស្ដាប់អញ្ចឹងណាខ្ញុំអាចពេលខ្លះវាជា motivation វាជាការដាស់តឿនខ្លួនមួយខ្លួនយើងដែរបាទយើងមិនចេះទាំងអស់ទេហើយខ្ញុំរៀនខាងសាយអានតិចខ្ញុំពីច្រើនខ្ញុំអត់សូវបានកិច្ចការសង្គមខ្ញុំអត់សូវបានជាដឹងអីច្រើនប្រហែលនេះរស់ស៊ីអីអាហ្នឹងខ្ញុំត្រូវរៀនពីគេច្រើនអញ្ចឹងខ្ញុំស្ដាប់គេខ្ញុំព្យាយាមរៀនអញ្ចឹងវាជាចំណុចល្អមួយដែលថាយើងស្ដាប់ពីគេប៉ុន្តែយើងកុំស្ដាប់គេរហូតព្រោះយើងតែស្ដាប់គេរហូតយើងអត់ធ្វើក៏អត់កើតទេបាទយើងត្រូវតែស្ដាប់គេហើយយើងត្រូវតែមានគិតខ្លួនឯងតែយើងចង់ធ្វើអីគេបាទចង់គិតថើធ្វើអីគេហើយកុំគិតតែក្នុងចិត្តយើងត្រូវតែមានការសរសេរទុកមាន planning ហើយត្រូវតែមានការពិភាក្សាមួយអ្នកផ្សេងដើម្បីផ្ដល់យោបល់ឲ្យយើងដើម្បីយើងទៅមុខរួចអញ្ចឹងបងហ្នឹងហើយហ្នឹងជាតែមែនតើជាអ្វីដែលខ្ញុំរៀនពីអ្នកជំនាញខ្លួនខ្ញុំបាទហើយក្រៅពីរៀនពីអ្នកជំនាញខ្លួនខ្ញុំពួកជំនាញខ្ញុំត្រូវតែចូល training ខ្ញុំចូលរួមក្នុង training ឬ capacity building ច្រើនដើម្បីអភិវឌ្ឍខ្លួនឯងយើងអត់នៅម្ដុំហើយយើងត្រូវរៀនអីផ្សេងផ្សេង skill អីផ្សេងផ្សេងទៀតដូចជាឥឡូវនេះខ្ញុំព្យាយាមរៀនតទៅទៅនឹងខាងគេហៅ water and sanitation ដើម្បីសម្រួចអាហ្នឹងមួយដើម្បីខ្ញុំចេះអាហ្នឹងបន្ថែមទៀតហើយខ្ញុំរៀនតទៅទៅនឹងប្រសិទ្ធភាពធនធានហើយនឹងផលិតកម្មស្អាតដែរបាទហើយក្រៅពីរៀនពី training រៀនពីអីទៀតដើម្បីអភិវឌ្ឍខ្លួនឯងគឺព្រោះខ្ញុំជាអ្នក science អញ្ចឹងពីច្រើនខ្ញុំអាន technical book ច្រើនអាន technical book ឬក៏លក្ខណៈជាjournal គេហៅ journal paper publication នៅក្នុង international journal ផ្សេងៗតទៅទៅនឹង field ដែលខ្ញុំរៀនខ្ញុំតែងតែអានវាហើយក្រៅពីអានគឺខ្ញុំត្រូវយកពេលខ្លះទៅសេគេហៅ manuscript ដើម្បី submit ទៅ international journal ដើម្បីគេយកទៅផ្សព្វផ្សាយជា journal science អញ្ចឹងហ៎បងបាទហើយក្រៅពីហ្នឹងទៀតគឺខ្ញុំត្រូវតែមាន plan ដើម្បីចុះទៅ field survey ដើម្បីទៅយក sample យកមកធ្វើការវិភាគអីអីចឹងទៅបន្ថែមទៀតបាទហើយក្រៅពីបញ្ហាហ្នឹងគឺខ្ញុំមានគម្រោងផ្សេងផ្សេងទៀតក្នុងការអភិវឌ្ឍខ្លួនឯងជាគម្រោងខ្លីៗគឺខ្ញុំតែងតែសួរខ្លួនឯងថាមួយថ្ងៃហ្នឹងខ្ញុំធ្វើបានអីគេខ្លះហើយខ្ញុំធ្វើបានអីគេខ្លះហើយខ្ញុំទទួលបានអីខ្លះទៀតពួកធ្វើជាងកាច់ធ្វើអត់មានបានទទួលអីទេអញ្ចឹងយើងត្រូវតែមាន schedule follow up ខ្លួនឯងដែរវាមិនបាន follow up 100% ប៉ុន្តែយើងដឹងថា plan យើងថ្ងៃនេះយើងចង់ធ្វើអីអញ្ចឹងហ៎បងបាទបើមិនយើងអត់មាន plan យើងធ្វើដូចគេហៅឡាំ3វិញយើងអត់បាន active អ្វីដែលយើងចង់បានបាទ